ចាសសូមគោរពជំរាបសួរបងប្អូនប្រិមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះខ្ញុំនាំអារម្មណ៍បងប្អូនទាំងអស់គ្នាមកតាមដាននូវព័ត៌មានសង្គមមួយចាសដែលមានចំណងជើងថាចាសខ្លាចផ្សារណាស់ឪពុកខំប្រឹងអស់លទ្ធភាពលើកូនស្រីរត់ទៅរកប៉ែតដើម្បីជួយសង្គ្រោះកូនចុងក្រោយនៅតែជួបរឿងបែបនេះចាសអញ្ចឹងមុននឹងចូលទៅដល់ព័ត៌មានរបស់យើងខាងក្រោមចាសសូមជួយចុច Subscribe ម្នាក់មួយផងណាចាសចាសខេត្តកំពង់ឆ្នាំងនៅវេលាម៉ោង 10:20 នាទីព្រឹកថ្ងៃទី2ខែមិថុនាឆ្នាំ2018កុមារីអាយុ10ឆ្នាំម្នាក់បានលង់ទឹកស្រះស្លាប់ខណៈចាសសំទោសខណៈតែងូតទឹកស្រះនៅក្នុងសាលាវិទ្យាល័យហ៊ុនសែនកំពង់ត្រឡាចចាសស្ថិតនៅភូមិសាលាលេខ5ឃុំអូរឫស្សីស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងចាកុមារីរងគ្រោះមានឈ្មោះថាសុកស៊ីណារីចាណាវីអាយុ10ឆ្នាំមានឪពុកឈ្មោះសុកចម្រើនម្ដាយឈ្មោះកែសុខាមានទីលំនៅនៅភូមិសាលាលេខ5ឃុំអូរឫស្សីស្រុកកំពង់ត្រឡាចមានមុខរបរលក់ដូរនៅសាលាចានៅសាលាវិទ្យាល័យកើតហេតុខាងលើចាំបតាមសម្ដីសមត្ថកិច្ចបានប្រាប់ឲ្យដឹងថាមុនពេលកើតហេតុកុមារីរងគ្រោះបានទៅលេងទឹកស្រះចាទឹកក្នុងសាលាជាមួយក្មេងៗជាច្រើនអ្នកទៀតចាពេលនោះក្មេងស្រីរងគ្រោះបានរអិលធ្លាក់ចូលទឹកជ្រៅចាបណ្ដាលឲ្យលង់ខណៈពេលនោះក្មេងៗដែលលេងនៅជាមួយគ្នាចាក៏បានរត់ទៅហៅឪពុកម្ដាយដែលកំពុងលក់ដូរចានៅក្នុងសាលាតែទម្រាំមនុស្សចាស់ទៅដល់ហើយចុះទៅរាវរកចាឃើញកុមារីរងគ្រោះបានលង់ទឹកស្លាប់បាត់ទៅហើយចានេះបងប្អូនគួរអាណិតគាត់មែនតើចាអាយុ10ឆ្នាំចាដាហេតុមិនចាមិនអស់ចិត្តឪពុកម្ដាយជាមួយនឹងសមត្ថកិច្ចក៏នាំកុមារីរងគ្រោះទៅសង្គ្រោះនៅមណ្ឌលសុខភាពស្រុកកំពង់ត្រឡាចគ្រូពេទ្យប្រាប់ថានាងបានស្លាប់ទៅហើយចារួចបានប្រគល់សពកុមារីចារងគ្រោះទៅក្រុមគ្រួសារយកទៅធ្វើបុណ្យតាមប្រពៃណីចាពិតជាគួរអាណិតមែនតើចាអញ្ចឹងសូមបងប្អូនប្រុងប្រយ័ត្នទាំងអស់គ្នាចាចំពោះកូនកូនចាអញ្ចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចាសូមអរគុណសម្រាប់ការតាមដានវីដេអូមួយនេះផងដែរចា